បងអញ្ជើញពីប្រទេសជប៉ុនតើអ្វីដែលអ្នកនរធ្លាប់មុនគេចំពោះខ្ញុំគឺឡានជប៉ុនតําប្រទេសខ្ញុំក៏អ្នកធ្លាប់អីដែលអ្នកនរធ្លាប់ដែរបងអម្ជឿនេះជារូបភាពដែលខ្ញុំថតជាមួយនឹងនៅរីជប៉ុនតែយ៉ាងនេះគឺយើងមិនមែនមកនិយាយពីរីជប៉ុននេះគឺយើងមកអញ្ជើញពីឡានជប៉ុនបើចង់មើលរីជប៉ុនឬជីវិតនៅឡុកនៅជប៉ុនអាចចូលទៅមើលនៅเพจរបស់ខ្ញុំបានហើយសួរគុំអ្នកទាំងអស់គ្នាមកកាន់ខ្លីខ្លីនៃរថយន្តចាស់អេផ isode ទី1 ចាំពូអប isode ទី1គឺយើងនិយាយអំពីបងធំមួយនៅក្នុងឧស្សាហកម្មរថយន្តរបស់ប្រទេសជប៉ុនគឺ Toyota តឡាត់ទៅកាន់ឆ្នាំ1980គឺមានការប្រកួតប្រជែងគ្នាខ្លាំងខ្លាំងតែលើទីផ្សាររថយន្ត Sport របស់ប្រទេសជប៉ុនខណៈពេលដែល Nissan មាន Nissan Silva ដែលជា S13 Generation របស់ខ្លួន Mazda មាន RX7 Toyota ក៏បានមានក្របពេករបស់ខ្លួនមួយដែរគឺ Toyota AE86 ដែល AE86 ទៅជា Toyota Corolla ចំនួនទី5ដែលមាន2 Model គឺ Toyota Corolla Levin និង Sprinter Trueno ទាំងពីរនេះបានປັບປຸງປ raffin ຫນຶ່ງ platform ក៏ដូចជាຍົນ maca oteen ໂດຍគ្នាគឺ front engine revil trae ជាមួយនឹងຈໍາລະມະຊິນໂດຍគ្នាផងដែរສະເພາະໃນຍີ່ປຸ່ນໄດ້បានປັບປຸງຫນຶ່ງມະຊິນ 4AGE inline 4ຈំណុច1.6ລິດໄດ້ຫມາຍកម្លាំងປະມານ128ແຊតែត្រូវបានគេດັ່ງថាຊီມະຊິນຫນຶ່ງໄດ້ກອບຂື້ນສະສານໃນຈໍານວນນີ້ຫນຶ່ງ model ກາໃກ້ໆມາຕິດរបស់ AE86 ກໍໄດ້ປັບປຸງຫນຶ່ງມະຊິນ 4AGEU ໄດ້ປັບປຸງເບຍໃບສັງຈໍານວນឲ្យກະບຸລເຕີ និងបង្កើនតន្ត្រាំម៉ាស៊ីននិងការអន្តរថយការជម្លៀសផ្សែងពុលបាននាយឯងពីសមរផលតែ A86 ទៅបានមានដូចជាទទួលបានពាជ្ញាប្រភពនិងអិទ្ធិពលយ៉ាងខ្លាំងទៅលើវប្បធម៌តាមរយៈការបង្ហាញវានៅក្នុងរឿងតុក្កតា Anime Series Initial D ជើងឯកក្រុប A International Touring Car Endurance Racing ឆ្នាំ1985 នឹងទទួលបានជារង្វាន់ផលិតកម្មល្អក្នុងក្រុម A សម្រាប់កម្មវិធី Japanese Touring Car Racing Championship ឆ្នាំ1985ដូចគ្នាទាំងអស់គ្នាមានឆ្ងល់អត់ក្រុម A ដែលខ្ញុំនិយាយខាងលើមែននឹងគឺជីអីគេក្រុម A នេះគឺជាចំណាត់ថ្នាក់នៃការបង្កើត Production Car មួយដែលរៀបចំឡើងដោយ Federation International De Sport Automobile អញ្ចឹងសម្រាប់អ្នកដែលចូលរួមបង្កើតទាំងអស់ឡើយរបស់ពួកគេត្រូវតែជា Production Car ដើម្បីមានដំណើរភាពឧទាហរណ៍ឲ្យងាយយល់ដូចជាកីឡាបដាអញ្ចឹងបើសិនជាចង់វាយជាមួយគ្នាបានត្រូវតែក្លោស្មារតីគ្នាអញ្ចឹងទៅ معنات ា លើខ្វះគ្នាបាននេះហើយចូលមកដល់ចំណុចចុងក្រោយគឺយើងមកដឹងពីតម្លៃរបស់វាដែលនៅឆ្នាំ2022 Toyota AE86 ដែលមាន condition ល្អជាមួយនឹង low mileage គឺវាមានតម្លៃចន្លោះពី30,000ទៅ50,000អាស្រ័យតាមស្ថានភាពប្រជនចាក់ស្ដែងបើសិនបើយើងមើលតាមបរិមាណទឹកលុយគឺវាកើតឡើងប្រហែលជា3ទៅ4ដងប៉ុន្តែបើសិនយើងគិតតាមអតីតផលណាវិញ12,000ដុល្លារនៅឆ្នាំ1983គឺស្មើនឹង36,000ដុល្លារនាពេលបច្ចុប្បន្នអញ្ចឹងតម្លៃយើងរៀងណានដែរចំពោះរជនមួយនេះអញ្ចឹងវីដេអូយើងគឺមានតែប៉ុណ្្នឹង